ទ្រាំតែ2ឆ្នាំទៀតតែប៉ុណ្ណោះស្ពានអាកាស2ជាន់ដំបូងគេបំផុតនៅភ្នំពេញសាងសង់ចេញជារូបរាងបណ្ដាបណ្ដាហើយក្រុមតិចជាន់សញ្ញាឥន្ទ្រីនិមិត្តសញ្ញានៃគុណភាពរឹងជាងធន់ជាងស្វិតជាងបងប្អូនប្រកាសជាបានដឹងជាពិសេសអ្នករស់នៅក្នុងតំបន់ច្បារអំពៅថាបច្ចុប្បន្ននៅចំចំណុចប្រសពក្បាលខ្នល់កំពុងតែសាងសង់គម្រោងស្ពានអាកាសកម្ពស់2ជាន់ឬក៏មានឈ្មោះថាស្ពានអាកាសព្រះមុនីវង្សដែលបច្ចុប្បន្នគិតត្រឹមខែកក្កដាឆ្នាំ2023នេះគឺសម្រេចបានប្រមាណ 25% នេះបើយោងទៅតាមការចេញផ្សាយរបស់មន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញគម្រោងស្ពានអាកាស2ជាន់នេះគឺពិតជាសំខាន់ដែលនឹងជួយរំដោះការកកស្ទះមួយផ្នែកធំតែម្ដងនៅលើមហាវិថីមួយចំនួនដូចជាមហាវិថីព្រះមុនីវង្សមហាវិថីសម្ដេចហ៊ុនសែនឬក៏ផ្លូវ60ម៉ែត្រវិថីកងយុទ្ធពលខេមរៈភូមិន្ទឬក៏បងប្អូនស្គាល់ថាផ្លូវ271ជាពិសេសស្ពានអាកាសកម្ពស់2ជាន់នេះក៏ជាផ្នែកមួយដ៏សំខាន់ដើម្បីធ្វើដំណើរទៅដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីដែលបច្ចុប្បន្នក៏កំពុងតែមានការសាងសង់ផ្លូវ60ម៉ែត្រថ្មីមួយដែលតភ្ជាប់ពីផ្លូវ60ម៉ែត្រទៅដល់ប្រលានថ្មីនេះតែម្ដងហើយជាក់ស្ដែងគម្រោងមួយនេះគឺគ្រោងនឹងបញ្ចប់នៅខែសីហាឆ្នាំ2025បើពុំមានការប្រែប្រួលដូច្នេះមិនយូរទៀតទេស្ពានអាកាសនេះនឹងសាងសង់ចប់រួចរាល់នឹងជួយសម្រួលការធ្វើដំណើររបស់បងប្អូនជាពិសេសអ្នកនៅក្នុងតំបន់ច្បារអំពៅតែម្ដង